ណ្ដាប់ដៃភ្លើងជើងរត់ទៀរឿងសោភ័ណ្ឌបាត់ពិសោធន៍នៅលើសៃវៀនចំនួន104ដងឈ្នះ75ដងធ្លាប់ដូចគូសន្លប់16ដងចាញ់26ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់ទួងប្រាសាទហ៊ីនគ្រូបង្ហាត់លោកប្រាសាទហ៊ីនលោកស្រីអ្នកកញ្ញាក៏សូមស្វាគមន៍កម្ពុជាអ្នកប្រដាល់ដែលមកពីខេត្តបូរីរាំប្រទេសថៃនំខាបួនទួនប្រាសាទហ៊ីនបាទទឹកទី1ចូលមកដល់ហើយនំខាបួនមុនការប្រកួតមិនតិចនេះបាទខ្ញុំមកទួនំខាបួនយ៉ាងណាដែរថ្ងៃនេះបាទអាចធ្វើឲ្យរឿងសុភ័ណ្ឌបោះបង់ការប្រកួតវិញបានទេគាត់ថាគាត់នឹងតាំងចិត្តតែខ្លាចតែធ្វើមិនបាននោះបាទគាត់និយាយវាថាសរិនភាសាបរិរាមថាគាត់គិតនឹងតាំងចិត្តតែខ្លាចតែធ្វើមិនបានគាត់សុភ័ណ្ឌគាត់រឹងដែរគាត់និយាយថាអញ្ចឹងឥឡូវចាំមើលទៅមើលព្រោះឡាក៏គីឡូប៉ុណ្នេះហើយគាត់ចាស់ភាសាហើយអាចឈានដល់លំដាប់គ្រូរៀនខ្លួនហើយមានកូនសិស្សរៀនខ្លួនហើយបាទអញ្ចឹងឲ្យគាត់ឡប់ប៉ះគ្នាមកពីលើខ្លួនហើយជាមកស្គាល់ចិត្តស្គាល់ដើមជាតុងបច្ចេកទេសរៀងរៀងខ្លួនរឿងសុភ័ណ្ឌចលនជើងទៅតែអត់បានធាក់ទេបានត្រឹមតែហូបាទទស្សនិកជនស្មានតែធាក់ហើយអត់វិញក៏ហូតាមក្បួនក៏ស្រាស្រាទៅវិញបានឱកាសចូលឆ្នាំខ្មែរក៏ចិត្តចូលមកដល់ឥឡូវចូលឆ្នាំចិនឆេងម៉េងគឺថាប្រសិទ្ធអរេងមែនតើសម្រាប់បងប្អូនប្រជាពលរដ្ឋកម្ពុជាក៏ដូចជាបាទមានខ្សែតម្លៃចិនគង់តែបាទស្វាហាប់មកជើងឆ្វេងបាទសុភ័ណ្ឌហើយគង់តែស្វាហាប់ក្នុងការផ្សាយប្រេងនៅដូចជាសម្អាតនៅណូរបស់កងម៉ារៀងខ្លួនជូនពរឲ្យបងប្អូនទាំងអស់ជាពិសេសនៅចូលឆ្នាំចិនមកដល់នេះឆេងម៉េងបាទសូមឲ្យបងប្អូនចិនបងប្អូនវៀតណាមហ្នឹងដែលបាទមានទំនៀមទម្លាប់ដូចគ្នាសូមជួយពរឲ្យអារ៉ាប់ទទួលជាមានបានអស់គ្នាបាទចូលឆ្នាំខ្មែរប្រចាំមកដល់ដែរបាទយើងនឹងចូលរួមរក្សាអភិរក្សប្រពៃណីជាតិយើងទាំងអស់គ្នាជាមួយនឹងការប្រកួតគុនខ្មែរផងដែរមកជើងទៅមកជើងមកដល់មួយដៃទៀតអាយុយនាំក្បួនថ្ងៃនេះបើកឆាកមកដាក់ហ្វុនម៉ាំងម៉ាំងពីមកជើងធុនឲ្យថែមមកដៃពេញស្រីមុខធ្វើឲ្យសុភ័ណ្ឌចង់អែចង់ថាអ៊ីមគួរវាយឈឺឈឺសោះមិនទឹកមួយសោះវាយឈឺឈឺម្លេះក៏សងមកជើងក្រោមទៅវិញតែត្រូវបាននាំក្បួនរាប់ជាប់តាហើយយ៉ាងណាក៏ជាកីឡាករមួយរូបផ្ាន់បាទការប្រើកណ្ដាប់ដៃរបស់គាត់គឺបានល្អមែនទេកាច់យើងសុភ័ណ្ឌកាច់កកងុកទៅក្រោមញ៉ាកណ្ដាលចូលបំបែកយ៉ាហើយនេះមកប្លែកសម្រាប់នាំក្បួនមកបាននិយាយហើយថាប្រយ័ត្នឲ្យមែនទេគាត់មកស្ដារដើមបាទមិនថាមកសងសឹកទេថាសងមកសងសឹកពាក្យថាសងសឹកគឺជាធ្ងន់បន្តិចនោះស្ដារដើមស្ដារស្រង់គេទៅយកមកវិញជំនោ1 2ទាត់មកជើងនាំក្បួនថយងុកងុកពុតសារិញចាប់ផ្លែរោរឿងសុភ័ណ្ឌបាទតែពេលដែលរឿងសុភ័ណ្ឌអោបក៏មិនហ៊ានអោបឆ្ងាយដែរខ្លាចនាំក្បួនឆក់ឱកាសប្រើជំនុកបានចឹងអោបរឹតរុញផាត់ជើងសារិញតែម្ដងចប់ទឹកទី1សម្រាប់មួយផ្លែសិនបាទទឹកម្ដងនេះបាទគូអន្តរជាតិ3គូ4គូទាំងគូនេះហើយតែ3គូកន្លងមកគឺកម្ពុជាយើងឈ្នះរហូតបាទអពគូនេះមួយ
មួយទេបាទនិយាយថាខាងថៃរបស់គេមិនចង់ចាញ់ខាងខ្មែរក៏មិនចង់ចាញ់តែការប្រកួតត្រូវតែមានចាញ់ហើយមានឈ្នះបាទថៃក៏នឹងមានឱកាសព្រាត់ស្នៀតរៀងរៀងខ្លួនព្រោះហាត់ដូចគ្នាបាទយើងទាំងគេគ្មានណាចង់ចាញ់ទេគ្មានណាចង់បាក់មុខទេបាទតែពឹងលើសមត្ថភាពអ្វីដែលសំខាន់ផុតអ្វីដែលនៅលើសមត្ថភាពគឺសំណាងនេះអូអូយមួយជើងមួយជើងគឺថាបើត្រូវវិញគឺថាចង់បាក់កោឬសុភ័ណ្ឌបាញ់មិញមកលឹបលឹបលឹបមើលឃើញលើសុភ័ណ្ឌទាត់ប្រកួតបាទគឺគាត់មកចត់ធន់ធន់មុខខឹងណាបាទបន្តែចប់ការប្រកួតឲ្យគ្នាមិត្តភក្តិធម្មតាមុខជង្គង់មួយរបស់នាំក្បួនល្អមែនទេសពតទី1 2កដាប់ដៃនាំក្បួនក្រោយខ្វាបាទចាប់ស្គាល់ស្លាមហើយ3លើកហើយលើកនេះថាក្បាលពួកអូយឈឺណាស់លោកអើយឈឺឈឺអូយអូហើយបាទបដូរគ្នាពិតជាល្អមើលមែនគូនេះបាទជើងនាំក្បួនដល់នាំក្បួនជើងជៀមប្រើចង្គង់ទល់ជាមួយនឹងកដាប់ដៃសុភ័ណ្ឌអ្នកចង្គង់មកអ្នកដោដៃបាទផាន់ក៏បាទអ្នកដែលអ្នកដែលជាយាមមកកជ្រោលជាមួយរឿងសុភ័ណ្ឌតែងតែបរាជ័យជារឿយរឿយចុងក្រោយផាន់គឺអូប៉ោបាទតាមពិតកាលនោះអូប៉ោមានព្រៀបលើសុភ័ណ្ឌច្រើនមែនទែនតែអូប៉ោបែកពេលដែលបែកកជ្រោលក៏ជ្រោលចូលផ្លូវរបស់សុភ័ណ្ឌឥឡូវមកនាំក្បួនមួយទៀតតើជាឱកាសល្អរបស់សុភ័ណ្ឌឬក៏យ៉ាងណាអូហូបាច់ឆោតឲ្យសុភ័ណ្ឌជាយើងបាយក្បាលពោះនាំក្បួនអាចនឹងចាំត្រង់ຕົកជង្គង់សងមកវិញជើងឆ្វេងសុភ័ណ្ឌអាចបែកនាំក្បួនសងទៅវិញដល់ឆ្វេង1 2សងវិញខុសពីនាំក្បួនឆ្វេងសុភ័ណ្ឌដល់ចូលក្តាប់ដៃគ្នានាំក្បួនមានកាញ់ចាំទទួលស្វាគមន៍គាត់ឆ្វេងជង្គង់ឆ្វេងសងមកវិញបាទអ្នកមើលអ្នកទស្សនាលែងអង្គុយហើយបាទលែងអង្គុយហើយបាទលែងអង្គុយហើយ1 2ឆក់ឆ្វេងនាំក្បួនជឿយើងដោជង្គង់ផងដៃផងអើយអូយអូហូយអូហូយអើយដៃនាំក្បួនដៃសុភ័ណ្ឌជង្គង់នាំក្បួនដៃសុភ័ណ្ឌដៃនាំក្បួនបោកចូលគ្នាតាបីកាលាំងចប់ទៅទី2នាំមកនៅភាពជោគជ័យ Blackhead X Star ស្ដោតធម្មពលទ្វេដងអ្នកសហការឧបត្ថម្ភហ៊ីដៃ X T ពេទ្យប៉ូវកម្លាំងឆេមពៀនក្រុមហ៊ុនគុតគុកគ្រឿងសំណង់ពួតជានិងសបកកង់រថយន្តម៉ូតូ Liston តាមតាមបន្តទៀតគូនេះដាក់អាញាកណ្ដាលត្រូវហ្មងបាទអាញាកណ្ដាលល្អចាប់ហាស់ចាប់ច្បាស់បាទមួយជើងសុភ័ណ្ឌនាំក្បួនងូកផុតបាទកិច្ចតោះទៅវិញចូលជង្គង់អូយនាំក្បួនលើកទីមកប្រយ័ត្នប្រយែងខ្លាំងមែនតើចាំត្រង់មកស្រៀតមកស្រៀតត្រង់អីអូចូលពីដៃរបស់នាំក្បួនគាត់ឆ្វេងរបស់សុភ័ណ្ឌគាត់ចាំនាំក្បួនខាងដៃអាមើលមិនចង់តើតោកណ្ដាប់ដៃគ្នាមែនតើចូលនាំក្បួនក៏ចូលឬក៏ចូលអូអើយ
ផុតពូកែវៃណាស់អាកលៃគៀកបំផុតនេះអឺរឿងសុផុតគេបានដូចលើគំរូកំដាប់តែលើជើងរទេះមួយទៀតមកសើចទៅគឺគាត់ម៉ាត់ខ្លីយកតែម្ដងហើយម៉ាត់ជ័យជំនះដោយតួនៃគូសន្លប់នៅក្នុងទឹកទី3បានមកលើបង្គុលក្រមរឿងសុផុត